covid ចូលមកអញ្ចឹងវាធ្វើឲ្យមនុស្សធ្លាក់ពីការងារច្រើនធុរកិច្ចដែលលក់ហើយមានការលក់មិនដាច់អ្នកដែលដួលពីរឿងធុរកិច្ចក៏ច្រើនអ្នកដែលអត់ការងារក៏ច្រើនហើយអ្វីដែលសំខាន់សិស្សសាលាដែលរៀនចប់ហើយនេះគ្មានការងារក៏ច្រើនពីព្រោះអីពីព្រោះជំនាញដែលគាត់រៀនចប់មកហ្នឹងគឺមាននៅក្នុងធុរកិច្ច offline ហើយធុរកិច្ចហ្នឹងក៏ត្រូវបានបិទដោយសារ covid ដូច្នេះហើយមានមនុស្សមកសួរអ្នកគ្រូថាតើរៀនជំនាញអ្វីតើគួរមានចំណេះអ្វីដើម្បីឲ្យខ្លួនឯងហ្នឹងណារស់ផុតពីគ្រោះថ្នាក់នៃគ្រោះមហន្តរាយឬសេដ្ឋកិច្ចបែបហ្នឹងនៅគ្រប់សម័យកាលតែម្ដងមិនថាគ្រោះថ្នាក់អីចូលមកប៉ុន្តែនៅតែរស់នៅតែមានជីវិតមានតែលុយនៅតែមានលុយចូលមកដល់ខ្លួនឯងដោយមិនចាំបាច់ពិបាកដល់ខ្លួនឯងដល់កូនអចារ្យតើមានជំនាញអ្វីខ្លះដែលអាចជួយគាត់បានឬក៏អ្នកបានអំពីគ្រោះថ្នាក់បែបហ្នឹងណោះថ្ងៃនេះអ្នកគ្រូចង់ប្រាប់ថាមាន2ជំនាញដែលធ្វើឲ្យអ្នកហ្នឹងរស់គ្រប់សម័យកាលមិនថាជួបកូវីដមកប្រហែលដងទៀតអ្នកនៅតែរត់រួចអ្នកនៅតែធ្វើបានតែម្ដងអូខេជំនាញទី1មែនដែរជាជំនាញធ្វើឲ្យអ្នករត់រួចណោះរត់រួចពីមិនថាជួបគ្រោះថ្នាក់ COVID ក៏ដោយស្អីក៏ដោយមែននេះជំនាញទីមួយដែលអ្នកត្រូវមាននោះគឺជំនាញដែលគេថា relearn អូខេ relearn គឺបានន័យថាអ្នកព្រមរៀនសូត្រអ្វីថ្មីថ្មីចូលមកអ្នកព្រមប្រាប់ប្រងខ្លួនឯងនឹងចូលទៅបានគ្រប់សម័យកាលមិនថាអ្វីចូលមកទេគ្រោះថ្នាក់អ្វីឬក៏សេដ្ឋកិច្ចបែបណាចូលមកទេអ្នកព្រមរៀនសូត្រព្រមដើរទៅតាមសេដ្ឋកិច្ចនឹងបានតែម្ដងអ្នកមិនបដិសេធអះអ្នកគ្រូលឺទៅហោមួយតែម្ដងទោះបីជាវាកូវីដវាចូលមកបែបហ្នឹងណាគឺអ្នកដែលមានបញ្ហារឿងលុយកាក់ហ្នឹងគឺអ្នកដែលលក់នៅក្នុងតូបទេអ្នកដែលធ្វើការអอฟឡាញអ្នកដែលលក់មនុស្សទៅមនុស្សជួបមនុស្សបានលក់បានអញ្ចឹងអាអ្នកដែលរកស៊ីបែបហ្នឹងគឺជួបបញ្ហាហើយប៉ុន្តែបើសិនជាអ្នកទៅសួរអ្នកដែលគេរកស៊ីនៅក្នុងអនឡាញគេអត់មានបញ្ហាទេគឺគេលក់ដាច់តាមធម្មតាហើយលក់ដាច់ខ្លាំងជាងមុនថែមទៀតមានខ្លាំងជាងមុនទៀតផងព្រោះអីពីព្រោះពួកយើងគឺមិនមែនលក់ឲ្យតែមនុស្សនៅក្នុងស្រុកទេគឺយើងលក់ឲ្យទូទាំងសកលលោកហើយសំខាន់ទោះបីជាខូវីដវាចូលមកយ៉ាងណាក្តីតែរបស់របរដែលគាត់លក់ចេញទៅនោះនៅតែមានមនុស្សប្រើប្រាស់លើឧទាហរណ៍ថាចំណេះដឹងដោយថាអ្នកគ្រូបង្រៀនមនុស្សអំពីការធ្វើ marketing ការធ្វើ brand technique ការលក់អីចឹងណាមិនថានៅក្នុងប្រទេសណាទេមិនថានៅក្នុងខ្មែរនៅក្នុងប្រទេសណាគឺនៅតែមានមនុស្សត្រូវការចង់រៀនចង់សូត្រមែននេះហើយអ្នកគ្រូមិនបានទៅបង្រៀននៅក្នុងសាលាណាអ្នកគ្រូបង្រៀននៅក្នុង Zoom រៀនតាម online ទៅដល់ណាក៏គេនៅតែរៀនដែរអូខេអានឹងអ្នកឃើញបែបហ្នឹងហើយលើឧទាហរណ៍មួយទៀតអ្នកដែលគេលក់សាប៊ូលក់អីចឹងទៅលក់របស់ញ៉ាំទៅណាទោះជាវាចូលមក 10% ដងទៀតអ្នកគិតថាមនុស្សឈប់ញ៉ាំមែនមនុស្សអត់ឈប់ញ៉ាំទេមនុស្សនៅតែញ៉ាំមនុស្សនៅតែប្រើប្រាស់សាប៊ូកក់សក់នៅតែប្រើប្រាស់របស់ហូបប្រចាំថ្ងៃក៏ប៉ុន្តែការប្រើប្រាស់លុយការចាយលុយរបស់មនុស្សនឹងគឺខុសពីមុនមិនមែនទៅទិញក្នុងតូបមិនមែនទៅដូចមុនទេគឺពួកយើងទិញតាមអនឡាញដូច្នេះហើយគឺជំនាញ relearn មែនអ្នកត្រូវតែព្រមរៀនសូត្រព្រមតែចាប់ផ្ដើមរៀនអ្វីថ្មីថ្មីបានគ្រប់សម័យកាលបានគ្រប់ពេលវេលាបើមិនជាអ្នកគ្មានជំនាញហ្នឹងទេអ្នកតាយដូចអ្នកដែល offlineថ្ងៃចឹងអ្នកកំពុងមើលហ្នឹងគឺចេះតែក្នុង offline លក់នៅក្នុង online លក់ទៅក្នុងតូបអីចឹងប៉ុន្តែដល់ពេលចូលមកលក់ online អ្នកមិនដឹងអំពី technology មិនដឹងអំពីទូរស័ព្ទមិនដឹងអំពី Facebook អីចឹង YouTube អីចឹងអ្នកអត់ដឹងតែអ្នកមិនព្រមរៀនសូត្រហ្នឹងគឺអ្នកជួបបញ្ហាអ្នកស្លាប់តែម្ដងដូច្នេះហើយជំនាញដែលអ្នកត្រូវរៀននោះគឺជំនាញដែល relearn រៀនគ្រប់យ៉ាងទៅតាមស្ថានភាពដែលវាកំពុងកើតឡើងហាមបដិសេធហាមជំរុញជ្រុញច្រានវាពីព្រោះអ្នកមិនអាចឈ្នះវាបានទេអ្នកត្រូវទៅតាមវាអូខេអានឹងគឺជំនាញទី1តែម្ដងដែលអ្នកគ្រូមានហើយធ្វើឲ្យអ្នកគ្រូនឹងរួចផុតហើយវាមិនជួបបញ្ហារឿងលុយហើយធ្វើឲ្យជីវិតរបស់អ្នកគ្រូផ្លាស់ប្ដូរមកដល់បច្ចុប្បន្នអូខេណាជំនាញទី2មែនទេដែលធ្វើឲ្យអ្នករស់នៅក្នុងគ្រប់សម័យកាលតែម្ដងមិនថាមានបញ្ហាអីមិនថាជួបគ្រោះមហន្តរាយរឿងអីក៏ដោយឬក៏ COVID ចូលមកដងដែរឬក៏ស្អីកើតឡើងក៏ដោយជំនាញដែលអ្នកត្រូវមាននោះគឺជំនាញធ្វើ marketing ជំនាញធ្វើ marketing ធ្វើទីផ្សារហ្នឹងគឺបើសិនជាអ្នកមានជំនាញនឹងជាប់ខ្លួនមិនថាអ្នកនៅក្នុងសម័យកាលណាទេគឺអ្នកនៅតែរស់ហើយអ្វីដែលសំខាន់អ្នកគ្រូចង់ប្រាប់ថាជំនាញហ្នឹងគឺវាជាជំនាញដែលអ្នកគ្រប់គ្រងលុយប្រាក់ខែរបស់អ្នកខ្លួនឯងតែម្ដងអ្នកគឺជាមនុស្សម្នាក់ដែលអនុញ្ញាតឲ្យលុយវាដើរចូលមករកអ្នកដែលខ្លួនឯងតែម្ដងតែមិនមែនឲ្យអ្នកដទៃមកគ្រប់គ្រងថាមេរបស់អ្នកឬក៏អ្នកផ្សេងទេហើយបានអញ្ចឹងពីព្រោះនៅពេលដែលអ្នកចេះធ្វើ marketing គឺមានមនុស្សជាច្រើនអ្នកដែលជាអ្នករកស៊ីណាមិនថានៅក្នុងសម័យកាលណាការរកស៊ីលក់ដូរវាតែងតែមានក
ើតឡើងហើយតើមានការលក់ដូរវាតែងតែមានការធ្វើ marketing ការធ្វើទីផ្សារកើតឡើងហើយបើសិនជាអ្នកលក់ដូរហ្នឹងណាគាត់មានរបស់លក់ប៉ុន្តែគាត់មិនចេះធ្វើទីផ្សារទេយ៉ាងណាក៏គាត់ត្រូវរកអ្នកដែរយ៉ាងណាក៏គាត់ត្រូវតែទៅជួលអ្នកឲ្យមកជួយគាត់ដែរដូច្នេះហើយជំនាញការធ្វើ marketing ហ្នឹងគឺបើសិនជាអ្នកចេះអ្នករស់គ្រប់សម័យកាលតែម្ដងពីព្រោះមិនថាមានរឿងអីកើតឡើងទេការលក់ការដូរនៅតែមានកើតឡើងមនុស្សនៅតែត្រូវការទិញការដូរហើយអាជំនាញ marketing ហ្នឹងគឺជាជំនាញដែលមនុស្សអ្នកលក់អ្នករកស៊ីអ្នកធុរកិច្ចគេចង់បានគេចង់ចេះដូច្នេះហើយអ្នកចេះជំនាញហ្នឹងគឺជំនាញហ្នឹងនឹងធ្វើឲ្យអ្នកគ្រប់គ្រងលុយគ្រប់គ្រងប្រាក់ខែដោយខ្លួនអ្នកផ្ទាល់តែម្ដងអ្នកឲ្យលុយហ្នឹងដើរចូលមករកអ្នកដោយខ្លួនឯងអ្នកមិនមែនឲ្យអ្នកដតីថាមេកើយរបស់អ្នកឬក៏ក្រុមហ៊ុនណាមួយមកគ្រប់គ្រងទ្រព្យចំណូលរបស់អ្នកទេប៉ុន្តែអ្នកគឺជាអ្នកអនុញ្ញាតឲ្យចំណូលចូលមករកខ្លួនអ្នកអូខេណាអាហ្នឹងគឺជំនាញ marketing ដូចអ្នកគ្រូបង្រៀនកូនសិស្សរបស់អ្នកគ្រូចឹងនៅក្នុងវគ្គ Business Super VIP for Boss Minute ដែរអ្នកគ្រូបង្រៀនរឿង marketing ដោយចំពោះតែម្ដងណូសម្រាប់អ្នកដែលចង់ចេះចង់ដឹងគឺអ្នកអាចតាក់ទងទៅក្នុង page បានក្នុងការស្វែងយល់ពីរឿងការធ្វើ marketing ហ្នឹងតែម្ដងអូខេជំនាញទី3ដែលធ្វើឲ្យអ្នករស់គ្រប់សម័យកាលមិនថាមានហេតុការណ៍អីកើតឡើងក៏ដោយមិនថាគ្រោះថ្នាក់ឬក៏មាន COVID ចូលមកប៉ុន្មានដងអ្នកនៅតែរស់ហើយអ្នកជាអ្នកគ្រប់គ្រងលុយវាចូលមកដោយត្រង់ទៅរកអ្នកដោយមិនបានឆ្លងកាត់មេរបស់អ្នកឬអ្នកមិនខ្លាចមេរបស់អ្នកដេញចេញនោះគឺជំនាញការលក់តិចនៃការលក់អ្នកគ្រូហៅថា closing គឺ closing គឺការបិទការលក់គឺការលក់នឹងវាជាជំនាញមួយយ៉ាងដែលអ្នកគ្រប់គ្រងលុយសុទ្ធដោយខ្លួនឯងតែម្ដងអ្នកគ្រប់គ្រងចំណូលដោយខ្លួនឯងតែម្ដងដោយមិនបាច់ឆ្លងកាត់ពីមេកើយរបស់អ្នកទេបើសិនជាអ្នកចេះលក់អ្នកចេះបិទការលក់អ្នកចង់លក់បានប្រមាណក៏បានដែរស្រេចតែអ្នកបើសិនជាអ្នកមានថ្វីដៃនៃការលក់ហើយអ្វីដែលសំខាន់ទៀតនោះគឺមិនថាជំនាន់ណាគ្រោះថ្នាក់អីមកមិនថាសម័យកាលណាមិនថាមានកូវីដចូលមកប្រមាណដងទេជំនាញការលក់នៅតែមានពីព្រោះអីបើសិនជានៅតែមានមនុស្សរស់នៅជំនាញការលក់ការដូរនៅតែមានកើតឡើងហើយបើសិនជាអ្នកចេះជំនាញដែរអ្នកគ្រូនិយាយមកហ្នឹងជំនាញការលក់ហ្នឹងអ្នកគ្រូប្រាប់ទោះក្រុមហ៊ុនណាដេញអ្នកចាញ់ទោះក្រុមហ៊ុនណាដួលរលំទោះកូវីដចូលមក10,000ដងទៀតក៏វាមិនអាចសម្លាប់អ្នកដែរពីព្រោះអ្នកមានជំនាញការលក់ហើយជំនាញការលក់ហ្នឹងបើសិនជាជាប់ខ្លួនគឺអ្នកលក់អីចេញទៅក៏បានដែរដើម្បីដោះដូរលុយចូលមកអ្នកលក់ចំណេះដឹងអ្នកលក់ខោអាវអ្នកលក់ដីទោះអ្នកគ្មានដីលក់តែអ្នកយកដីរបស់អ្នកដទៃមកលក់ឲ្យអ្នកខ្លះមានដីលក់មិនតាំងដឹងហៅវិធីលក់ដីនឹងឲ្យដាច់ធ្វើម៉េចផងក៏អត់ដឹងទេដូច្នេះបើសិនជាអ្នកមានចំណេះនៃការលក់អ្នកដឹងអំពីវិធីការលក់អ្នកទៅលក់ដីឲ្យគេហើយគេនឹងឲ្យ commission ម្នាក់ឲ្យ commission ម្នាក់ឲ្យ commission ម្នាក់អ្នកលក់ខោអាវឲ្យអ្នកមិនចាំបាច់មានរបស់ខ្លួនឯងទេអ្នកលក់ឲ្យអ្នកដទៃគេនឹងបាន commission ចូលមកអ្នកឃើញទេមែនខុសស្រួលតែម្ដងដូច្នេះហើយជំនាញការលក់គឺជាជំនាញដែលធ្វើឲ្យអ្នកមានគេហៅថា financial abundance អូខេ financial abundance គឺបានន័យថាអ្នកជាម្នាក់ដែលមានលុយមែនទេជាអ្នកគ្រប់គ្រងលុយដោយខ្លួនឯងជាមនុស្សរស់នៅស្ដុកស្ដំរឿងលុយព្រោះតែលុយរបស់អ្នកប្រាក់ខែរបស់អ្នកវាមិនមែនកំណត់ដោយមេរបស់អ្នកឬក៏ក្រុមហ៊ុនណាមួយប៉ុន្តែវាកំណត់ដោយសមត្ថភាពរបស់អ្នកអ្នកមានសមត្ថភាពបិទការលក់បានច្រើនអ្នកបានច្រើនដូច្នេះហើយអ្នករៀនជំនាញការលក់នឹងនោះដូច្នេះជំនាញ marketing ជំនាញការលក់នឹងអ្នកគ្រូប្រាប់មិនខូចសាហាវតែម្ដងហើយជំនាញការលក់ជំនាញ marketing នឹងវាថាត់នៅលើការនិយាយទៀតអូខេការនិយាយអាចនឹងតាក់ទងទៅនឹងpublic speaking ដែរអ្នកចេះគឺកាន់តែសាហាវតែម្ដងអូខេដែរហើយជំនាញហ្នឹងដែរអ្នកគ្រូមកនិយាយហ្នឹងគឺមាននៅក្នុងវគ្គសិក្សា business for boss ណោះអ្នកដែលចង់ចេះជំនាញហ្នឹងបន្ថែមអ្នកដែលចង់រៀនជំនាញហ្នឹងបន្ថែមក្នុងការយកទៅធ្វើឲ្យវាជា skill មែនជាជំនាញមួយដ៏រឹងក្នុងការមកឃុំគ្រងជីវិតរបស់អ្នកថាមិនថាជួបបញ្ហា covid ប្រហែលដងនេះអ្នកនៅតែរស់អ្នកនៅតែមិនមានបញ្ហារឿងលុយមែនទេទៅរៀនវគ្គ business super VIP for boss ណោះដែរអ្នកគ្រូចាប់ដើមបង្រៀននៅថ្ងៃទី15ខែមករាហ្នឹងអូខេដែរចង់ដឹងពីព័ត៌មានបន្ថែមនៃការរៀនធ្វើ marketing តិចនៃការលក់តិចនៃការនិយាយតិចនៃការអានមនុស្សមែនទេរឿងតាក់ទងនឹង technology អាចតាក់ទងទៅក្នុង line ឬក៏ inbox ចូលក្នុង page ឬក៏តាក់ទងនៅខាងក្រោម comment ថាចង់រៀននោះ admin តាក់ទងទៅតែម្ដងអូខេសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកចូលចិត្តឃើញវីដេអូហ្នឹងកុំភ្លេច comment នៅខាងក្រោមហើយបើសិនជាអ្នកមានចំណេះដឹងប៉ុន្តែអ្នកមិនដឹងថាត្រូវយកចំណេះដឹងរបស់អ្នកហ្នឹងមកផ្លាស់ប្ដូរទៅជាលុយបែបណាយកវាទៅធ្វើបែបណាទេអ្នកគ្រូប្រាប់ទៅដាក់នៅក្នុង online ណោះចាប់ដើមពីក្នុង online ពីព្រោះអ្នកគ្រូចាប់ដើមពីក្នុង online ដែរហើយបើសិនជាអ្នកមិនដឹងថាចាប់ដើមពីណាទៅណាទេអ្នកគ្រូប្រាប់ទៅរៀនវគ្គនេះវគ្គ Super VIP for Boss ដែរបងរៀនអ្នកអំពីការយកចំណេះរបស់អ្នកទៅដូរជាលុយវិធីអានមនុស្សពីព្រោះលុយវានៅជាមួយមនុស្សដូច្នេះអ្នកត្រូវតែដឹងអំពីមនុស្សហើយនឹងវិធីការលក់វិធីសាង brand ដែលធ្វើឲ្យអ្នកឆាប់រកលុយបាននៅក្នុង online ណោះអាចតាក់ទងមកក្នុង line បានតាក់ទងមកក្នុង line ឬក៏ឆាតមកក្នុង page Melinda.com